នាងខ្ញុំប៉ាលីពងលក្ខណៈសាធិការនាងខ្ញុំសុធាថាចានាងខ្ញុំសារាមនីចានាទីយើងដូចខានមហូបខានមេផ្ទះខានសុខភាពយូរណាដល់សារមានរឿងផ្សេងផ្សេងចឹងហើយដូចនៅគ្រៀនមហូបនៅគ្រៀនព្រោះយើងមានកម្មវិធីយើងបន្ទាប់មកកម្មវិធីយើងអាទិត្យនេះយើងអត់ភ្លេចទេយើងត្រូវជម្រាបជើញលោកតាលោកយាយបងប្អូននៅក្នុងទីក្រុងឡូទាំងអស់យើងមានកម្មវិធីក្នុងអាទិត្យនេះសប្តាហ៍ក្រោយនេះគឺជាកម្មវិធីរបស់សាលាក្រុងដែលលោករតនីអ៊ីលៀតនឹងជាអ្នកចាប់ផ្ដើមធ្វើរូបសំណាក់ជាជាងនឹងរូបសំណាក់ជំនះខ្លួនចាថ្ងៃទី4ហ្នឹងគឺព្រលឹមឡើងមាននៅសពើមាសព្រលឹមឡើងយើងមានពិធីដូចសូត្រមន្តសូត្រអីចឹងជាបន់ដល់ល្ងាចហ្នឹងជាកម្មវិធីជប់លៀងចាអញ្ចឹងបានដឹងឮហើយលោកតាលោកយាយបងប្អូនចង់ចូលរួមចូលទៅទាំងព្រឹកក៏បានល្ងាចក៏បានឬក៏ចូលទាំងពីរក៏បានដែរដើម្បីយើងធ្វើកិច្ចការសង្គមទាំងអស់គ្នាបូកនឹងក្រុងខ្មែរដែរស្មានតែព្រមធ្វើឲ្យចប់ណាថាអត់ទេព្រមមកលើលោកយាយលោកតាបងប្អូនមើលទៅនៅកដាវិលចឹងក៏គាត់ក៏សនោះសនោកដែរចាដូចចឹងយើងត្រូវការបំពេញកន្លែងហ្នឹងទៅជារមណីយដ្ឋានមួយដ៏ស្រស់ស្អាតនៅទីក្រុងឡូនេះយើងអាចថតរូបបានផ្សព្វផ្សាយតាម Facebook ដូចលោកយាយលោកតាចង់ថតផ្ញើចៅស្រុកខ្មែរអីមើលអញ្ចឹងទៅវប្បធម៌ខ្មែរយើងនៅទីក្រុងឡូនឹងផ្សព្វផ្សាយជួយផ្សព្វផ្សាយគ្នាអញ្ចឹងមិនថាយើងធ្វើព្រំនេះកន្លែងព្រំនេះជាកន្លែងតំណាងជាតិខ្មែរយើងតំណាងវប្បធម៌ខ្មែរយើងជាតិយើងនិងពលឹងជាតិយើងចា៎ប៉ុន្តែសាលាក្រុងក៏ធ្វើជាលក្ខណៈជនភៀសខ្លួនអញ្ចឹងផ្សេងគ្នាកុំឲ្យគាត់ច្រឡំតាព្រោះយើងកម្រងយើងឆ្នាំនេះបានចាប់ព្រោះគ្រប់ខួបព្រំមួយឆ្នាំហ្នឹងយើងនឹងធ្វើបុណ្យភូមិហ្នឹងកុំយើងរំលឹកដល់ព្រំមួយឆ្នាំណាខួបព្រំចាអញ្ចឹងមានសិរីហលគេធ្វើខាងជនភៀសខ្លួនរូបសំណាកចាប៉ុន្តែក្រុងខ្មែរយើងធ្វើដើម្បីវប្បធម៌យើងណាយករូបបាយ័នហ្នឹងមកអញ្ចឹងសូមអញ្ជើញលោកតាលោកយាយទាំងអស់គ្នាថ្ងៃហ្នឹងសូមអញ្ជើញហើយសូមអញ្ជើញទៅព្រោះយើងអត់មានអ្វីក្រៅពីលើកដៃស្ពះលោកតាលោកយាយបងប្អូនអញ្ជើញទៅព្រោះពួកយើងធ្វើដោយស្ម័គ្រចិត្តទេយើងអត់មានថវិកាមកពីណាទេថវិកាខ្លួនយើងធ្វើបុណ្យធ្វើមហោទ័យអីនោះយើងធ្វើទានខ្លួនយើងទៀតចេញលើខ្លួនឯងទៀតចា៎ទីនេះរូបភាពចា៎ឥឡូវយើងឃើញព្រំហើយលោកតាលោកយាយឃើញហើយយើងមានធ្វើជាខ្លោងទ្វាបតីស្រីនឹងខាងមុខនឹងប៉ះគេអត់តន់មានដាក់ក្បាច់ទេគ្រាន់តែគេសាក់ឲ្យយើងមើលទេគឺរូបខាងមុខពីរហ្នឹងគឺរូបតោបណ្ឌិតព្រៃគប់ហ្នឹងអញ្ចឹងយើងមានធ្វើរបងធ្វើជារូបនាគធ្វើយៈរូបទេវតាអីហ្នឹងនៅសងខាងនាគហ្នឹងឃើញក្បាលទៅខាងមុខហ្នឹងគឺក្បាលនាគហើយចាជីជាគាត់គំនូប្រដាសអាសនយើងមើលសិនប៉ុន្តែនឹងអ្នកដែលគូហ្នឹងគេនឹងមកថ្ងៃអាទិត្យហ្នឹងបើសិនលោកតាលោកយាយចង់ឃើញរូបច្បាស់ជាងហ្នឹងហើយអ្វីដែលមានយោបល់ថ្ងៃហ្នឹងគឺលោកតាលោកយាយបងប្អូនអាចអញ្ជើញទៅបានហើយជួយឲ្យយោបល់គ្នាទៅព្រោះយើងធ្វើសម្រាប់សង្គមទាំងអស់គ្នាទេចា៎កន្លែងហ្នឹងទៅជារមណីយដ្ឋានមួយសម្បែងខ្ញុំថតរូបគឺខ្ញុំទៅថតរូបមុនគេអាតោះនេះពីណាគូអត់ទេកណាធ្វើអញ្ចឹងគឺស្អាតមែនទែនចា៎ស្អាតអានេះយើងអត់ទាន់បញ្ចប់ទេព្រោះយើងអត់ទាន់ដាក់ក្បាច់ទេបើយើងដាក់ក្បាច់ទៀតទៅឃើញរូបនេះរូបតោរូបអីហ្នឹងចេញមកក្បាច់ស្អាតណាស់អញ្ចឹងមិនថាឥឡូវយើងព្រួតគ្នាធ្វើដើម្បីសង្គមខ្មែរទាំងអស់គ្នាដើម្បីកន្លែងហ្នឹងឲ្យស្អាតដើម្បីថាឡូហ្នឹងអត់មានកន្លែងស្អាតថតរូបអីអញ្ចឹងយើងយកក្រុងខ្មែរជាគោលដៅជាចំណុចកណ្ដាលផោះយើងដើម្បីឲ្យខ្មែរយើងមានមុខមាត់ឡើងរបស់ល្អអញ្ចឹងមកថតរូបថតអីអញ្ចឹងទៅដូចរូបភាពហ្នឹងអញ្ចឹងយើងមានយើងធ្វើរចនាបថតាមប្រាសាទបាយ័នហ្នឹងទាំងអស់អញ្ចឹងយើងមានមកចំភៀងត្រោនេះហ្នឹងខាងទេវតាមកចំភៀងទៀតខាងយៈអញ្ចឹងថ្ងៃអាទិត្យហ្នឹងបើសិនតែចង់ឃើញរូបច្បាស់ជាងហ្នឹងយើងអាចអញ្ជើញទៅទាំងអស់គ្នាហើយឲ្យយោបល់ទាំងអស់គ្នាចាអញ្ចឹងមិនរូបភាពមិនហ្នឹងយើងឃើញណាយើងធ្វើមកទៅគួរអស្ចារ្យណាស្អាតមែនតើសម័យខ្ញុំអ្នកនេះហ្នឹងក៏មើលទៅគាត់តែឃើញភ្លាមរំភើបចារបស់ធ្វើមិនតាន់ហើយមិនស្អាតមើលទៅស្អាតគេរចនាដេកោដាក់កលើមកដូចលិចមកបើសិនខ្ញុំចេះជប់វិញខ្ញុំជប់ឲ្យទៅកន្លែងហ្នឹងភ្លាមថាដូចយើងជប់បានអញ្ចឹងត្រូវការលោកតាលោកយាយជួយហើយដើម្បីឲ្យរបស់ដែលរូបភាពមិនខ្លាយទៅជាការពិតយើងត្រូវការជំនួយទាំងអស់គ្នាពីគាត់ពីពួកគាត់ទាំងអស់គ្នាអញ្ចឹងបើសិនថ្ងៃនោះមានថវិកាចូលច្រើនយើងជួយទៅខាងគម្រោងទី1ខ្លះទៅទី2ខ្លះទៅយើងចែកគ្នាអញ្ចឹងយើងនឹងមានបន្តបន្តទៀតយើងគម្រោងយើងចង់ធ្វើឲ្យរួច30000នេះប៉ិនមិនដឹងថារួចមិនរួចទេបើសិនថាមានកម្លាំងជួយច្រើនថវិកាអីមកច្រើនយើងទៅទាំងអស់គ្នាលឿនណាព្រោះយើងចង់ធ្វើមុន support ព្រមខែ9នេះពួកកាយើងលើកព្រំខែ9មិនចឹងអញ្ចឹង9ខែឆ្នាំនេះយើងគ្រប់ខួបមួយឆ្នាំហើយចាអញ្ចឹងមើលថាយើងអត់ចង់ពជាដោយសារយើងចង់ support ខែ9ហ្នឹងអញ្ចឹងសូមគ្រប់ដំណងទីលោកតាលោកយាយបងប្អូនជើញទៅបន់នៅក្រុងខ្មែរដែលធ្វើនៅក្នុងសប្តាហ៍នេះថ្ងៃអាទិត្យនេះសពោមាសពីម៉ោង9ដល់ម៉ោង12ថ្ងៃត្រង់ចាយើងនឹងប្រាក់ប៉ុណ្្នឹងសិនណាចាំយើងមានឱកាសយើងនិយាយតទៀតរឿងបន់យើងប៉ុន្តែថ្ងៃនេះថ្ងៃតារាចុងក្រោយមានថ្ងៃនេះអត់ស្មោតទេព្រោះទុកសំឡេងឲ្យគាត់ឡើងយន្តហោះបានស្រួលអញ្ចឹងមានអីជាកាដូពួកយើងមានចម្រៀងប្របីនេះមកបាត់
អូថ្ងៃនេះជំរៀងជំរៀងវិញចាអត់ស្មោទេអូខេអូបងខ្ញុំភ្លេចតន់រៀបចំអ្នកភ្លេងចាំគាត់នឹងចំណងជើងថាច័ន្ទចោះឬក៏ដួងច័ន្ទព្រោះឥឡូវយើងកំពុងរៀបត្រីហើយគាត់នឹងបាត់មុខពីទូទួក្រុមខ្មែរយើងរយៈពេល1ខែចាឲ្យគំឆ្ងល់ថាបាត់ទៅណាណាប្រាប់ហើយណាអញ្ចឹងហ្នឹងហើយអញ្ចឹងឥឡូវផ្ញើសំឡេងចុងក្រោយមកចង់ស្ដាប់ចាឥឡូវផ្ញើសំឡេងចុងក្រោយគឺបាត់ប្រពៃនេះគឺបាត់ឲ្យដួងច័ន្ទបាត់ហ្នឹងគឺបើសិនជាគេចូលសំឡេងជារបាំវិញគេរាំរបាំបុរាណណាចារបាំបុរាណចាឥឡូវចាប់ដើម1 2 3ចាសូមក្រោតថ្វាយគោរពចាស់គ្រប់ព្រះអង្គហើយនឹងជម្រាបសួរដល់ពុទ្ធបរិស័ទទាំងអស់គ្នាដែលតាមដានប្រព័ន្ធ Facebook និងតាមទូរទស្សន៍ខ្មែរថោននៅទីនេះជាមួយនឹងខ្ញុំនឹងខ្ញុំនឹងសូត្រនៅជ្រៀងច្រៀងនៅបទប្របីនេះបទជាចំណងដៃនៅក្នុងរាត្រីនេះហើយជាថ្ងៃចុងក្រោយរបស់នាងខ្ញុំដែរក្នុងមួយខែទៀតបានជួបគ្នាចា៎អោសោភ័ណ្ឌណៃដួងច័ន្ទណៃមើលទៅបងកាយតាធ្វើម្ដេចឡើយនឹងបានរៀនត្រីថ្មនឹងសំឡឹងមើលច័ន្ទរំបៃថាបានទៅដល់វិមានដួងច័ន្ទអើយរំបៃថាបានទៅដល់វិមានដួងច័ន្ទអើយបើយូរយូរទៅច័ន្ទនៅតែល្អចេតនាអើយឃើញច័ន្ទច័ន្ទពេលណាច័ន្ទអើយអរារីករាយអើយអើយឃើញច័ន្ទច័ន្ទពេលណាច័ន្ទអើយអរារីករាយអើយអោក្លិនកេសកេសរដកម៉ៃអើយចោលក្លិនថ្មីថ្មីអើយរំជួលហឹងរតីអើយចង់ថ្នមថ្នមក្លិនថ្មីអើយរលរៀនត្រីអើយអើយចង់ថ្នមថ្នមក្លិនថ្មីអើយរលរៀនត្រីអើយពីរស់មែនអូយកាយការទៀតអត់ណាគេគេរួមមិនដល់ពេលយើងនៅស្ងៀមដូចមិនខ្ចីទៅចង់ទៀតល្អអ្នកសិល្បៈអញ្ចឹងក៏មានកាយវិការចឹងដែរណាមានចាកណាវិញអង្គុយតែច្រៀងមួយមុខគឺយើងនៅចាំរៀនស្មូតចាំរៀនស្ងៀមនេះយើងមិនមែនស្មូតផងណាព្រោះហើយមានអត្ថន័យព្រោះណាបាត់មិនដូចដូចមកក្បាច់ក្បាលណាគេចឹងសុំជូនពរឲ្យគាត់ទៅតាមផ្លូវបានសេចក្តីសុខសុខសប្បាយទាំងអស់គ្នាហើយមកវិញក៏បានសេចក្តីសុខសុខសប្បាយទាំងអស់គ្នាសុខសប្បាយទាំងអស់គ្នាសុខសុខសុខភាពទាំងទៅទាំងមកសុខភាពរបស់កុមារឈឺណាចាដល់សារពេលវេលាយើងមកដល់ហើយហើយក៏ថ្ងៃនេះក៏មានចម្រៀងរបស់បងស្រីសរាមនីដែលគាត់នឹងឡើងទៅយន្តហោះយុគមាសទៅស្រុកខ្មែរទៅមាតុភូមិរបស់យើងចាចាទាំងអស់គ្នាចាគុណចាទី3គឺតាក់ទងនៅក្នុងរឿងគេហៅថាជាមង្គលឬក៏ជាជំនឿរបស់យើងហើយជំនឿហ្នឹងគឺវាមានតាមបែបអរិយធម៌ខុសៗគ្នាហើយជាដំបូងហ្នឹងគឺសូមឲ្យអ្នកបច្ចេកទេសហ្នឹងដាក់រូបនាគក្បាលមួយបន្តិចដើម្បីជម្រាបជូនក្បាលមួយនេះគឺជានាគមួយដែលយើងមើលទៅគឺថាជាចម្លាក់បែបបុរាណមួយដែរក៏ប៉ុន្តែនៅក្នុងនេះយើងកម្រឃើញណាស់នៅក្នុងចម្លាក់ទៅតាមភាសាបុរាណផ្សេងៗទៀតអានេះជារូបកំនូរទេហ
ើយផ្សេងមួយទៀតនាគក្បាលមួយហ្នឹងគឺនៅក្នុងប្រទេសចិនហ្នឹងគេចូលចិត្តនាគតែមួយទេពីព្រោះនាគរបស់គេហ្នឹងគឺរបៀបដូចគេហៅថាធ្វើកសាងឡើងនៅក្នុងខាងផ្នែកពុទ្ធសាសនាដែរក៏ប៉ុន្តែនាំយកនៅគេហៅថាចម្លាក់បែបផ្សេងគឺមានព្រោះរបៀបដូចជាភ្លើងផងហើយជើងម្ខាងហ្នឹងគឺកាន់គុជម្ខាងហើយចំពោះខ្មែរយើងកម្រឃើញកន្លែងណាស់បាទហើយបន្តហ្នឹងគឺនាគក្បាល3នាគក្បាល3ហ្នឹងគឺយើងមើលទៅវាមានជាគេហៅទំនំលំនាំខ្លះខ្លះក្នុងក្បាល3ក្បាល5ហ្នឹងហើយអាហ្នឹងគឺនិយាយពីដើមគឺជាមង្គលវាតាមលក្ខណៈតាមលក្ខណៈភាពដែលយើងត្រូវឆ្លាក់ហ្នឹងគឺដើម្បីស្អីនៅក្នុងរូបពុទ្ធជាដើមហ្នឹងគឺខ្ញុំសង្កល់ឃើញថាមាន2យ៉ាងទេទី1គឺក្បាល5ហើយនិងក្បាល7ហើយក្បាល9ដែលខ្ញុំថាកម្រជាងគេហ្នឹងគឺនៅស្ពានតាអោងហ្នឹងមានតែមួយហ្នឹងទេដែលខ្ញុំឃើញណាបាទក្បាល9ក៏ប៉ុន្តែចំពោះគេហៅថានាគប្រក់សម្រាប់ពុទ្ធវិញភាគច្រើនគេធ្វើជានាគក្បាល9នៅពីក្រោយហ្នឹងអត់ក្បាល7ហើយនាគក្បាល5នេះភាគច្រើនគាត់ថាជារបៀបបាទក្បាល7ហ្នឹងហើយហើយនៅខាងជ្រុងប្រាសាទឧទាហរណ៍ដូចជាប្រាសាទអន្តីស្រីនៅកាច់ជ្រុងអញ្ចឹងដោយសារទីកន្លែងហ្នឹងវាតូចធំ5ទេមាន5ទេហើយនេះគឺរហូត17ចា៎នឹង7ចុះបងអារូបកដាលហ្នឹងរូបស្អីកដាលហ្នឹងគេធ្វើអាហ្នឹងអាហ្នឹងបាច់តែយកសំណាបាទហ្នឹងជាក្បាច់វាជារបៀបដែលយើងថាជាគេហៅថាកងចាក់ក៏អាចថាបានឬក៏ជាតំណាងនៅខាងផ្នែកពុទ្ធចក្រក៏អាចថាបានដែរវានៅបើសិនជាយើងពុះវែកធម្មតាអានឹងគេហៅថាវាមានត្រាវាណាពុះវែកមានត្រារបស់វាហ្នឹងគឺជាតំណាងអានឹងជាក្បាច់រចនារបស់គេទេចំពោះខាងខាងទាំងអស់ហ្នឹងគឺសិតជាការរចនាជាបែបសិល្បៈរបស់យើងដើម្បីកម្អោយទៅទៅទេហ្នឹងគេថាជាលម្អហ្នឹងមើលឃើញអញ្ចឹងហ្នឹងចា៎អញ្ចឹងយើងខ្មែរយើងច្រើនតែឃើញក្បាល3ក្បាល5ក្បាល7និងក្បាល9ក្បាល1អត់ដែរឃើញទេមានផុសចិនទេបាទមានក្បាលមានមួយគេធ្វើហ្នឹងព្រោះគេដាក់នៅមុខចដៅរបស់គេប៉ុន្តែมันរកឃើញនៅក្នុងគេហៅថានៅក្នុងប្រាសាទបុរាណទេដូចខ្ញុំជំរាបអញ្ចឹងអាហ្នឹងគេថាទៅតាមភូមិសាស្ត្រទីកន្លែងរចនារបៀបហ្មងចាអញ្ចឹងយើងមានលក្ខណៈខុសគ្នានាគគេប្រាប់ថាយកនាគហ្នឹងមកជាធ្វើជាមង្គលអីមួយប៉ុន្តែមានអត្តន័យខុសគ្នាដោយសារតាមក្បាលនាគហ្នឹងពួកខ្មែរយើងកម្រឃើញក្បាលមួយណាអត់ចាញ់ក្បាលមួយដឹងក្បាច់ចិនហ្នឹងបាទក្បាច់ចិនបាទវាខុសគ្នាហ្នឹងទៅតាមគេហៅថាជានិកាយខុសគ្នាយើងដូចយើងហ្នឹងគឺថាពុទ្ធសាសនាហ្នឹងវាមាន2និកាយមួយខាងធម្មយុត្តមួយខាងមហានិកាយចាអញ្ចឹងណាចាហើយខាងចិនហ្នឹងគឺសាសនាពុទ្ធសាសនាប៉ុន្តែសិនតាវសិនតាវបាទហើយនេះគឺអាចជម្រាបបានពីរឿងនាគក្បាល3ហ្នឹងគឺគេសំដៅលើអ្វីសូមនាគក្បាល1ខ្មែរយើងតំណាងឲ្យបរមក្សត្រមេដាធិបតីគឺនាងនាគហ្នឹងឲ្យពីដើមយើងយកស្ត្រីជាធំហើយគឺយើងហៅថាជំនាន់ហ្នឹងមេដាធិបតីហ្នឹងគេយកស្រីជាធំធំអញ្ចឹងក្បាលនាគហ្នឹងតំណាងឲ្យបរមក្សត្រគេហៅមេដាធិបតីតំណាងនាងនាគចាហើយក្បាលទី3ហ្នឹងគឺក្បាលនាគដែលមាន3ហ្នឹងគឺតំណាងឲ្យចំណង3ប្រការគឺប្តីប្រពន្ធនិងកូនចាចាឥឡូវដល់នាគក្បាល5តំណាងឲ្យបច្ចខណ្ឌរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណបាទតំណាងបញ្ចៈហ្នឹងគឺ5បាទគឺខណ្ឌទាំង5ចាអញ្ចឹងបញ្ចៈខណ្ឌអញ្ចឹងបានន័យថារូបមានរូបមានក៏មានរូបមានវេទនាមានសញ្ញាសង្ខារនិងវិញ្ញាណបាទចាអាហ្នឹងបានទៅជាមនុស្សមួយបានអូអញ្ចឹងគេសរុបក្នុងជីវិតហ្នឹងគឺវាត្រូវឆ្លងកាត់ទាំងអស់ចាអញ្ចឹងនាគក្បាល5ហ្នឹងគឺតំណាងរូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណចានឹងរូបតំណាងនាគក្បាល5តែពេលនាគក្បាល7តំណាងឲ្យ7ថ្ងៃអាហ្នឹងតែខ្មែរយើងយក7ហ្នឹងមានច្រើនយ៉ាងណាស់ចាទី1ក្នុងសភើគេដាក់តំណាងថ្ងៃទាំង7គឺថ្ងៃច័ន្ទអង្គារពុធព្រហស្បតិ៍សុក្រសៅរ៍អាទិត្យហ្នឹងប៉ុន្តែបើយើងនិយាយពី7ពណ៌វិញយើងអាចនិយាយពីពណ៌វិញអាចមាន17ពណ៌ដែរគឺថាយើងសម្លៀកបំពាក់7ពណ៌តាមថ្ងៃចាហើយបើយើងនិយាយពីដល់កបិលមហាព្រហ្មលោកមានកូន7នាក់7អង្គដែរបាទអាចពន្យល់បានក្នុងពេលបាទនៅក្នុងនេះគឺបើសិនជានៅក្នុងក្បួនហោរាទៅវិញគឺគេនិយាយពីរឿងកម្លាំងថ្ងៃមួយមួយកម្លាំងថ្ងៃគឺគេហោរាគេទស្សន៍ទាយទៅតាមហ្នឹងគឺថាបើសិនជាយើងកើតថ្ងៃណាមកថាគេមើលទៅគេថាអូកើតថ្ងៃច័ន្ទនេះអញ្ចឹងទៅគឺមានលេខរបស់គេសម្រាប់គូសចាំហ្នឹងឧទាហរណ៍ដូចជាថ្ងៃអាទិត្យគឺកម្លាំងថ្ងៃហ្នឹងគឺ6លេខ6ហើយថ្ងៃច័ន្ទហ្នឹងគឺ15អង្គារ8ពុធ17ព្រហស្បតិ៍19សៅរ៍21
នៅសុក21សៅគឺ10អាហ្នឹងនៅក្នុងហ្នឹងហើយវាមានមួយទៀតគឺជាកម្លាំងថ្ងៃដែរគេហៅរាហូរាហូមាន12ហើយបូកចូលមើលទៅហ្នឹងកម្លាំងធៀបនៅក្នុងខ្លួនរបស់យើងតាមបែបហោរាហ្នឹងគឺវាអាស្រ័យថ្ងៃទាំង7ហើយបូកនឹងទេវតាមួយទៀតគឺរាហូចា៎បាទរាហូហ្នឹងបូកចូលគ្នាហ្នឹងគឺកម្លាំងមាន108កម្លាំងគេហៅថាកម្លាំងធៀបហ្នឹងណាចា៎កម្លាំងធៀបកម្លាំងធៀបហ្នឹងវាចូលក្នុងអារឿង9ហ្នឹងទៀតហើយ1បូក0ហ្នឹង1ដដែលបូកនឹង8ទៀត9ហើយបើសិនជាយើងមានឱកាសយើងអាចទៅចែករឿងគេហៅថាតាមក្បួនហោរាហ្នឹងរបៀបម៉េចរបៀបម៉េចចា៎ជាប់ខាងហោរាគេទាយតាមលេខអស់ហ្នឹងទៅលេខគេដេញតាមលេខទៅបាទគេដេញតាមលេខយើងកើតថ្ងៃណាថ្ងៃច័ន្ទគាពុទ្ធពហស្អីចឹងទៅសំបីតែយើងត្រូវគេថាឈប់ពីការងារចូលនិវត្តថ្ងៃណាដែលល្អថ្ងៃជាវេលាល្អយើងឡើងផ្ទះឡើងអីហ្នឹងក៏ដូចគ្នាយើងរៀបបាយសីរៀបអីដូចគ្នាចឹងឯងបាទអញ្ចឹងបើយើងនិយាយថាឥឡូវហ្នឹងយើងយកនាគក្បាល7មកទីក្រុងឡូយើងហ្នឹងដើម្បីរូបភាពខ្ញុំបង្ហាញមុនហ្នឹងមិញហ្នឹងគឺយើងដាក់នាគក្បាល7ហ្នឹងនៅកន្លែងព្រំយើងហ្នឹងអញ្ចឹងក៏វាតកតងនឹងព្រំព្រះព្រំហ្នឹងក៏មានគេថាមុខ4ព្រំវិហារធម៌ហ្នឹងអញ្ចឹងយើងយកក្បាល7មកក៏ត្រូវបើយើងគិតខាងសាសនាអីវិញណាវាតកតងនឹង7មហាព្រំមានកូន7ហើយអញ្ចឹងយើងយកក្បាល7នាគក្បាល7មកក៏តកតងអត្តន័យហ្នឹងដែរហើយចំពោះព្រំបាយ៉ូនរបស់យើងគេហៅបាយ៉ូនហ្នឹងនិយាយចំគឺបាយ័ននេះដែលយើងត្រូវហានហ្នឹងមិនមែនបាយ័នទេព្រោះយ័នហ្នឹងគឺចង់និយាយពីរឿងយ័នកថាស្អីនឹងស្អីផ្សេងទេព្រោះប្រកបអសក៏ខុសគ្នាដែរហើយយោនហ្នឹងគឺមានន័យថាបាទមានសញ្ញោគសញ្ញាអត់មានជាងតទេហើយដែលមានឃ្លាតពីន័យពីដើមហ្នឹងគេហៅថាបលាំងបលាំងគឺកន្លែងដែលស្ដាច់អង្គុយពីដើមហ្នឹងគេហៅថាបាយ័នបាយ័នចា៎បាទបាយ័នដូច្នេះរូបព្រំបាយ័នរបស់យើងហ្នឹងអាហ្នឹងអានត្រូវពាក្យណាអាហ្នឹងគឺវាតំណាងនៅក្នុងគេហៅថាផ្នែកទាំង4ដែលយើងម្នាក់ម្នាក់យើងចង់បានហ្នឹងញញឹមបរិសុទ្ធរបស់យើងគឺបែរមុខទៅទិសទាំង4ទាំងអស់ហ្នឹងឯងចាហ្នឹងគឺវាម្យ៉ាងចាហើយនៅក្នុងនេះគឺបើសិនជាអាចនឹងបដូរទៅរូបដែលតាក់ទងនៅក្នុងក្រុងខ្មែរហ្នឹងដែលខំរៀបចំនៅក្នុងកម្មវិធីសម្រាប់ថ្ងៃអាទិត្យនេះផ្ទាល់តែម្ដងបរិរូបនឹងឃើញអាហ្នឹងយើងអាចនិយាយបដាបដានៅក្នុងការបញ្យលអំពីរបៀបរៀបចំបាទជារូបចម្លាក់នៅដែលយើងមានរូបថតហ្នឹងបាទយ៉ាងណាមិញគឺរូបចម្លាក់ហ្នឹងគឺចេះដែលចង់និយាយប្រាប់ពីម៉ោងខាងមុននោះកន្លងរួចមកហើយហ្នឹងគឺថាវាមានពីរផ្នែកដែលយកតាមលំនាំនៅក្នុងគេហៅថាក្លោជារបងឬក៏ប្រកាន់ដៃចូលទៅប្រាសាទបាយ៉ូនចាហ្នឹងខាងម្ខាងហ្នឹងគឺវាមានរូបបាទមានយក្សមួយទៀតទេវតាប៉ុន្តែរូបទាំងពីរនេះអានេះគឺរូបទេវតាទេវតាហ្នឹងគឺយកវាតកតងនៅក្នុងព្រហ្មញ្ញសាសនាដែរដែលតកតងនៅក្នុងគេហៅថាមហាភារតៈគឺកោសវតទឹកដោះហើយនាគហ្នឹងគឺបានសុកចិត្តយកខ្លួនហ្នឹងធ្វើជាខ្សែដើម្បីឲ្យហ្នឹងគឺថាប្រាប់ថានៅក្នុងលោកយើងនេះវាមានគេហៅថាឋានសួគ៌ហើយនិងឋាននរកដូច្នេះវាតំណាងគេហៅថាអារបស់ពីរហ្នឹងតែងតែប្រគួតរកគ្នាដើម្បីមិនឯងដើម្បីស្វែងរកទឹកអមរិតគឺថាដើម្បីឲ្យជីវិតនឹងអមតៈអាហ្នឹងគឺវាคลายពីក្នុងនឹងមកហើយម្យ៉ាងទៀតនៅក្នុងនេះខ្ញុំស្រាវជ្រាវទៅតាមសភៅបារាំងហើយនិងអាមេរិកកាំងហ្នឹងគឺនិយាយថាចំពោះខ្លោងទ្វារចូលមានរូបទេវតាម្ខាងហើយនឹងយក្សម្ខាងហ្នឹងគឺតំណាងឥន្ទនុភ្នោះគឺភ្នោះហ្នឹងគឺថាមាន2ចាគឺខាងម្ខាងដូចថាមួយល្អមួយអាក្រក់ចឹងឯងហើយនៅក្នុងនេះវាជាការលម្អមួយទៅចូលក្នុងប្រាសាទមួយដែលយើងឃើញថាមានការគោរពច្រើនពីនៅក្នុងយុគសម័យរបស់ជ័យវរ្ម័នទី7ហ្នឹងដែលបានកសាងហ្នឹងទាំងអស់ហ្នឹងគឺលោកមិនមែនផ្ដាច់ថានៅក្នុងសូរ្យវរ្ម័នទី2ដែលកសាងអង្គរវត្តនេះដែលស្ថិតនៅក្នុងក្រោមឥទ្ធិពលរបស់ព្រហ្មញ្ញសាសនានោះឲ្យលោកមកបដូរនេះមកសោយរាជ្យហ្នឹងបដូរមកពុទ្ធសាសនាភ្លាមភ្លាមនេះគឺថាវាត្រូវមានគេហៅថា transition មានន័យថាគឺរំសាយពីមួយហ្នឹងឲ្យតាមស្រួលកុំឲ្យមនុស្សហ្នឹងវាផ្អើលឬក៏វាប្រឆាំងគ្នាទៅវិញទៅមកហើយយ៉ាងណាដើម្បីធ្វើឲ្យសាមគ្គីភាពនឹងនៅដដែលចា៎ដូច្នេះហើយបានធ្វើម្ដងតិចម្ដងតិចដោយមានបញ្ចូលព្រហ្មញ្ញសាសនាបន្តិចទៅហើយទៅបានចូលក្នុងពុទ្ធសាសនាដែលយើងឃើញជារូបផ្សេងផ្សេងបរិមាកអីផ្សេងផ្សេងហ្នឹងគឺមាននៅក្នុងប្រាសាទអង្គរវត្តអានឹងការមិនទាន់បាក់បែកហ្នឹងក៏មាននៅក្នុងហ្នឹងហើយនឹងនៅក្នុងប្រាសាទបាយ៉ូនហ្នឹងដែរចា៎ហើយសារនិយាយដល់តកតងក្រុងខ្មែរអញ្ចឹងក៏ពួកយើងខ្ញុំទាំងអស់គ្នាសូមគ្រប់អញ្ជើញលោកតាលោកយាយបងប្អូនកំភ្លេចក្នុងថ្ងៃអាទិត្យនេះថ្ងៃទី26ប្រហែលថ្ងៃខាងមុខនេះអញ្ជើញទៅទាំងអស់គ្នាដើម្បីចូលរួមក្នុងកម្មវិធីបុណ្យក្រុងខ្មែរដើម្បីយើងបញ្ចប់គម្រោងយើងឲ្យបានទៅកន្លែងហ្នឹងឲ្យស្អាតចា
ហើយយ៉ាងទៀតក៏សូមថ្លែងអំណរគុណចំពោះលោកតាលាយទុកជំនន់ថានៅក្នុងថ្ងៃអាទិត្យនេះពីម៉ោង9ដល់ម៉ោង12នៅឯភោជនីយដ្ឋានសុភវិទ្យាឲ្យបងភូមិស្រុកយើងសាងឡើងក្នុងការនេះជាមិនគួរបង្ហាញសិល្បៈនេះនេះតើអូនកែកាទេមើលអខោតាំងទីងអ្នកកន្តែ